លៀងតបាយឆ្លើយមកដាក់ទៅឆ្ងាយឆ្ងាយលៀងទុកចិត្តមកខំរយៈសិនយកស្រួលតិចលៀងដឹងមិនបានសុកទេបងអាចទិញយកអស់មកទៅបងការរូបផ្ទះជួយគាត់រូបផ្ទះជួយតិចតិច